số giờ này số giờ cùng can free code KH hai ngày nắng dương được tàu miền và dương tiết tại tàu chúng mùi nắng scanf hai nắng string chúng mùi nắng character bốn nhung nông bây giờ là này phép có này là string chúng mùi nắng character dần ta string nắng character vì mạch lấy dương mơ hụt này yeah nãy khi bạch khoa bị index variable như thế này khi mơ tại hụt hello này tụi bạn này ok string cứ chia cáp cùngគ្នារវាង character មួយទៅ character មួយទៀតមានន័យថាអក្សរ h មួយវាជា character មួយដល់ពេលយើងគុំគ្នាពី2អក្សរឡើងទៅវាគឺជា string ហើយអញ្ចឹងមានន័យថា string កាត់ចេញពី character អូខេឥឡូវយើងឧទាហរណ៍នៅក្នុង code របស់យើងមកទៅថាវាម៉េចគឺឥឡូវខ្ញុំបង្កើតcharacter មួយឈ្មោះថា name ហើយខ្ញុំដាក់ value ឲ្យវាទៅជា a ចុះអាហ្នឹងវាជា character ចុះបើយើងចង់ទៅសេវាជា string យើងត្រូវសេមិនបើយើងចង់ទៅសេវាជា string យើងត្រូវដាក់square bracket នេះហើយតមកទៀតចាំយើងទៅសេstring នៅក្នុងហ្នឹងដូចខ្ញុំបានបញ្យល់អ្នកគ្នាមកអញ្ចឹង string កាត់ចេញពី character គុំចូលគ្នាពី2អក្សរឡើងទៅអញ្ចឹងយើងអាចទៅសេលើសពី2អក្សរចំណែកឯ character name ខាងលើនេះយើងអាចទៅសេវាជា2អក្សរបានទេដោយសារវាជា character ឥឡូវខ្ញុំកុំឲ្យដាក់ឈ្មោះដូចគ្នាខ្ញុំដូរដាក់អីផ្សេងដាក់ថា u ចុះកុំឲ្យវាដូចគ្នាអញ្ចឹងទៅចេះដាក់ទៅឥឡូវយើងចាប់ផ្ដើមទៅសេ string របស់យើងខ្ញុំដាក់ពាក្យថា hello free code kh តើមកខ្ញុំនឹងចាប់ផ្ដើម print វាចេញយើងប្រើធម្មតាមក printf សម្រាប់ format specified របស់ character គឺ c តមកទៀតគឺអីគេយើងត្រូវបញ្ជាក់ឈ្មោះរបស់ variable គឺជា name តែយើងដាក់ complex semicolon printf មួយទៀតតទៅជាមួយនឹង string format specify របស់វាអត់បាក់ចាំទេគឺ s នៅគ្នាតែចាំថា character s character c string គឺ s យើងយកក្បាលវាមកផ្ដើមអក្សរវាមកហើយយើងទៅប្រាប់គេថាយើង print គេ print variable ដែលមានឈ្មោះថា u អូខេ semicolon ខ្ញុំអត់ចង់ឲ្យវាជាប់គ្នាទេអញ្ចឹងខ្ញុំត្រូវដាក់ /n /n តោះមកយើងត្រូវrun code ហ្នឹងថាវាដើរឬក៏មិនដើរដូចនេះបានឃើញយ៉ាង line នេះគឺ free code kh វាគឺជា string ដែលយើងបាន print ដែលយើងបានទៅសេចេញពីអានេះមកហើយដល់ពេល a នេះវាគឺជា character ដែលយើងទៅសេលើនេះអញ្ចឹងវាមានន័យបាក់យល់ទេភាពខុសគ្នារវាង string ជាមួយនឹង character គឺជាអក្សរដែលមានតែមួយជា symbol single symbol វាមានតែមួយឯងចំណែកឯ string យើងអាចទៅសេប្រមាណទៅសេតែចិត្តយើងហើយនឹងពិតជាឆ្ងល់ថានេះយើងទៅសេដើម្បីអីគេអាហ្នឹងតែមួយទៀតអ្នកគ្នានឹងយល់កាន់តែច្បាស់តែឥឡូវខ្ញុំគ្រាន់តែប្រាប់សិនទេវាគឺជាចំនួនគឺបើយើងកំណត់តម្លៃក្នុងហ្នឹងវាគឺជាចំនួនអក្សរដែលយើងចង់ទៅសេនៅក្នុងនេះឧទាហរណ៍ខ្ញុំដាក់ថា10អក្សរចុះហើយនៅក្នុងនេះវាមានប៉ុន្មាន5 12 14 16 18វាលើសហើយចាំមែនថាវាលើស10ហើយពេលដែលយើង print ចេញមកឃើញវាបាត់អក្សរអស់ខ្លះដោយសារតែយើងទៅសេលើចំនួនដែលយើងកំណត់ប៉ុន្តែបើសិនជាយើងអត់កំណត់ចេះយើងចង់ទៅសេប្រហែលអក្សរសេទៅក៏វានៅតែ print ចេញមកធម្មតាដែរអូខេ so អាហ្នឹងវាគឺជា character ជាមួយនឹង string ឥឡូវយើងចូលទៅមួយទៀតគឺតាក់ទងជាមួយនឹង scanf អ្នកគ្នាឥឡូវយើងទៅ scanf អ្នកគ្នា scanf វាល្មិច scanf វាគឺជា function មួយដែលយើងប្រើសម្រាប់ accept input ពី user នៅពេលដែលយើង print អីមួយចេញមកមួយអញ្ចឹងយើងអាចទៅសេលើនឹងបានយើងអាចវាយ input ចូលទៅក្នុងoutput នឹងបានឥឡូវវាល្មិចយើងទៅអ្នកគ្នាឥឡូវខ្ញុំ print prompt មួយដែលមានដែលទៅសេថា printf ឥឡូវយើងលុបអានេះចោលមកទៅជឿទុកទៅអី
printf what is your name hi guys I'm from the future anyway អ្នកគ្នាខ្ញុំ3ឆ្នាំហើយអ្នកគ្នា decide ដោយសារតែខ្ញុំឲ្យតែ your នៅក្នុងវីដេអូហ្នឹងគឺខ្ញុំទៅ say you ទាំងអស់ខ្ញុំអត់ដឹងខ្ញុំកាត់អីទេ high up in the sky or something អ្នកគ្នាមើលតាមហ្នឹងទៅដោយសារតែវាចឹងនឹងធ្វើម៉េចដែរខ្ញុំច្រឡំអីដល់ពេលនេះខ្ញុំ share record ម្ដងទៀតអ្នកគ្នាជាសាយផងអូខេឥឡូវការដែលយើងទៅ say input វាទៅបញ្ជាក់ឲ្យច្បាស់ទៀតថា input ហ្នឹងវាជាប្រភេទអីគេវាជាប្រភេទ string character ឬក៏ integer ឬក៏ double អីចឹងទៅតែ what is your name យើងប្រកាសណាស់តែយើងនឹងទៅ say វាគឺជា string គឺជាឈ្មោះរបស់មនុស្សអញ្ចឹងយើងត្រូវបង្កើត integer មួយច្រឡំ integer យើងត្រូវបង្កើត data type មួយដែលមានឈ្មោះដែលវាជា string ដូចខ្ញុំប្រាប់អ្នកគ្នាមិញអញ្ចឹង string គឺយើងទៅ say អញ្ចឹងតើមកយើងដាក់ញ៉ាស្មើហើយ double quote oh no យើងបាច់ set value ឲ្យវាយើងចាំ set value នៅពេលដែលយើង accept input ពី user អញ្ចឹងដើម្បី accept input ពី user គឺយើងប្រើគេប្រើ scanf យើង accept ឲ្យគេនៅក្នុង double quote នេះគឺយើងទៅ say format specify របស់ data type ដែលយើងចង់ឲ្យuser ទៅ say input ចូលអូខេឥឡូវយើងចង់បាន string ពីពួកគាត់អញ្ចឹងយើងប្រើ %s ហើយតើមកវាឈ្មោះរបស់ variable របស់យើងគឺ name អូខេហើយយើងត្រូវដាក់ប៉ុណ្ណេះហើយកុំតន់យើងកុំតន់ធ្វើឲ្យវាយើង test វាសិនថាយើងអាច accept input ពី user បានទៅអូខេឥឡូវយើង run code នឹងចូលមកគឺវាថាជប់អ្នកគ្នាយើងត្រូវនេះ set value ចូលហ្នឹងសិន yeah ពេលយើងទៅបានវាដើរអូខេឥឡូវវាដើរហើយសម្រាប់ពេលដែលយើងប្រើជាមួយ scanf គឺយើងត្រូវតែដាក់value ទៅកាន់ string របស់យើងថាយើងចង់ឲ្យ accept ពី input accept input ពី user ហ្នឹងប្រមាណអក្សរឥឡូវខ្ញុំដាក់10អក្សរអញ្ចឹងខ្ញុំអាចទៅសេបានតែ10អក្សរទេកាប់លើពី10អក្សរគឺខ្ញុំអត់សេបានទេដូចគ្នាឃើញឡើងនេះចឹងគឺយើងអាចទៅសេ input ពី user បានអូខេយើងអាចទៅសេបានតែ10អក្សរទេបើលើពី10អក្សរគឺវានឹងអត់ចាញ់ទេនៅពេលដែលយើងឲ្យវាធ្វើមួយគឺវាអត់ចាញ់ទេនៅពេលដែលយើង print input ពី user ហ្នឹងមកគឺវាអត់ចាញ់ទេឥឡូវវាល្មិចគឺយើងចាំយើងprint វាចេញដល់គ្នា printf your name is %s តើមកយើងដាក់ពាក្យថាprint ផ្លេច t មួយបាទអ្នកគ្នា print ផ្លេច t មួយយើងទៅប្រាប់គេថាយើង print variable ឈ្មោះគេឈ្មោះ name តើមក semicolon យើងគួរតែដាក់ return 0មួយទៀតមកដូចអ្នកគ្នាយល់ហ្នឹងខ្ញុំបញ្ចូលតាំងពីមេដើម complete វា return 0យើង run code ហ្នឹងទៅអូខេខ្ញុំឥឡូវយើងទៅសិនណាខ្ញុំតើខ្វល់អញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំមកខៀងយើង print មក your name is ខៀងអ្នកឃើញអត់នៅពេលដែលយើង input ចូលទៅវានឹង print input របស់ user ចេញមកអូខេហើយឥឡូវខ្ញុំបញ្ចូលឡើងនេះមិញយើងបញ្ចូលបបឥឡូវយើងទៅភាសាទៀតកន្លែង character name នេះវាគឺជា string ប៉ុន្តែនៅពេលដែលយើងប្រើជាមួយនឹង scanf គឺយើងត្រូវតែកំណត់ value ឲ្យ string របស់យើងថាយើងចង់ឲ្យគេទៅសេប៉ុន្មានពាក្យយើងចង់ដាក់ប្រមាណក៏បានដែរយើងចង់ដាក់1លាន1សែនដាក់ប្រមាណក៏បានដែរសេទៅចិត្តរបស់យើងទេហើយវាមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកគ្នាយល់បើសិនជាអត់យល់អាច comment សួរនៅខាងក្រោមបានខ្ញុំនឹងព្យាយាមយល់អ្នកគ្នាហើយ thank you for watching ឥឡូវមេឃល្ងិតហើយក៏ជិតដល់ម៉ោងទៅលេងបាល់ដែរ see you in the next video thank you អ្នកគ្នាកុំភ្លេចមួយទៀត
like subscribe ខ្ញុំគឺអត់ឡើងសោះហ្មងចឹង complete like subscribe ផងហើយបើសិនអ្នកនៅចង់ជួយខ្ញុំ please ឲ្យអ្នកគេក៏បានដែរមិត្តភ័ក្តិអ្នកគ្នាអីចឹងជួយ subscribe ផងព្រោះគោលដៅទី1របស់ខ្ញុំធ្វើឲ្យបាន100 subscriber តែឥឡូវវាអត់ឡើងសោះហ្មងខ្ញុំអត់ដឹងទៅធ្វើម៉េចទេសង្ឃឹមថាខ្ញុំនឹងបាន100 subscriber ឆាប់ so yeah thank you for watching again thank you again please help me guys I need it